បងមានវៀតណាមមែនមានក្លោរបស់ខ្មែរបងឆ្លាញ់សាដៃមាន 5G មែនបងអូហូយមានកថា2ផ្កាដូងណាអានេះប្រវែង16ហើយខ្ញុំមានតែមួយនឹងទេខ្ញុំមានតែមួយនឹងទេបើមួយទៀតមកតឡឹងហើយមួយទៀតអឺហូយកັບសេរីយាយអើយអានេះផ្កាដូងនេះ 5G នេះ 5G ប្រវែងដៃ16ណាបងអូនណាមានខ្នាត16 15កន្លះពាក់បាន16 15កន្លះពាក់បានណាខ្នាតនឹងបើនេះ 5G ដែរចា 5G នេះចង់ស្ទើរលឹងដឹងនេះខ្ញុំផ្លិចបើដែរលោកលេណាបងធ្វើថារីខ្ញុំ 3G អបង 3G សដៃអត់មានទេណាប់ចិត្តណាសដៃអត់មាននេះចាអត់មានមាននេះបងខ្លាញ់ណាអឺកាដងនឹងម៉ាន់ជីជិះមើលថ្លឹងឲ្យទៅបានចាំតិចបងអើយខ្ញុំថ្លឹងឲ្យសិនចាំព្រឹកកាដងនឹង 5G បងម្លាញ់តម្លៃ 1045G ហ្នឹងបងណាប្រវែង16ប្រវែង16ណាតម្លៃ1040តម្លៃ1040តម្លៃ1040បងអូនណាជៀន3ជាតិមានទេបងមានភីសៀវអត់ចាយអត់មានទេបងជៀន3ជីខ្ញុំមើលសិនមានតែ3ជី4លីជៀននេះដកខ្សែដៃដូរយកខ្សែដៃហ្នឹងឲ្យស្មោបាយដូរដូរឲ្យគេយកខ្សែដៃហ្នឹងបងសម្លាញ់បើបងយកខ្សែដៃបើអីភាក៏ដូរបងយកខ្សែដៃទៅខ្ញុំទុកខ្សែដៃហ្នឹងឲ្យណាបងម្លាញ់ណាចាថ្លៃម៉ានខ្សែដៃមិញអានេះ1040បងខ្ញុំមានតែមួយហ្នឹងឯងហើយមួយទៀតរូយ៉ាល់ទូសាររូយ៉ាល់កាដូនៅសល់តែមួយខ្សែហ្នឹងឯងសុំមើលសេកោ3តម្លឹងច្រវាក់ឆាមបងតារាចង់បានសេកោច្រវាក់ឆាមមកតម្លឹង3អស់3តម្លឹងអីបងអាចកំងបានណាបងអាចកំងបានព្រោះនៅក្នុងស្តុកមានតែសូទេអងបងបើគីមឯនឹងមានមួយជី201ដុល្លារបងចាសុំមើលសកបីដំណឹងសុំមើលខ្សែដៃ2ជីខ្សែដៃ2ជីមានទេបងម្លាញ់ជៀនលៀតជៀនលៀតខ្ញុំអត់មានទេបងខ្ញុំមានតែបុកសាច់នេះមានតែបុកសាច់ទាំងអស់ដៃហ្នឹងគេហៅមកបុកសាច់បងសុំឡាញ់ណាដៃនេះដៃមេនេះ3ជីជៀនដៃអឺចាមានកងដៃមាសកូនស្រីទេកូនស្រី3ខែបងអាចកំងបានសម្រាប់ចិត្តណាសម្រាប់កងធ្វើបានកងឡូង 2G ឡើងធ្វើបានកូនក្មេងញញធ្វើបានណាកូនក្មេងតូចតូចខ្ញុំធ្វើបាន3ខែ4ខែអីហ្នឹងធ្វើបានតែមានសកលមានរយ៉ាល់ 5G អត់តែសកលមានរយ៉ាល់ 5G ធ្វើឲ្យបានទេបងកំងបាន 7G ឡើងមកណាចាកំងបាន 7G ឡើងសម្រាប់ចិត្តទាំងឡាយចាបងណាកំងបាន 7G ឡើងមកសកលរយ៉ាល់អត់អាចធ្វើត្រឹម5G ប្រហែល40 45 50អីអត់បានទេមកម្លាញ់ធ្វើបានទេណាអត់បានទេអូខេបងរយ៉ាល់អឺខ្ញុំយកថងលុយតិចទៀតខ្ញុំតែយកអូខេបងយកបងអាហេងស្មោបងយកខ្សែដៃហ្នឹងបងដាក់ថាអូខេយកខ្សែដៃផ្កាដូងអានេះខ្ញុំទុកជូនមកណាបងអត់ដាក់ថាយកទេបើថាចាំមកយកនៅហាងខ្លាចលុយខ្ញុំឡាយទៅបែរពងមកទៅខ្ញុំលក់តាមឡាយបាត់អញ្ចឹងណាបងព្រោះ
ខ្ញុំទៅយកតាម live ហើយខ្ញុំអត់ទុកទីទេខ្ញុំទុកឲ្យតែភ្ញៀវគាត់ថាយកក្នុង live គឺទុកឲ្យភ្ញៀវក្នុង live ហើយចា៎អឺសម្រាប់ចិត្តទៅអានេះ5 5G ក៏មិនទីណាមិនខ្លាំងចឹងគេសាយដៃ 5G 35 ទេសៃកាតែដៃ 5G ហ្នឹងឈ្មោះ35ណាប់ចិត្តអូដៃចង្អល់អឺហ្នឹងឯងបងបុកសាច់ស្អាតទៅម៉ូតហ្នឹងអឺសំណប់ចិត្តក៏បោះ5ហ៊ុនមានបងម្លាញ់ចាំខ្ញុំលើកសំលឹកអានេះអស់សិនសំលឹកអស់សិនសំណប់ចិត្តអើយឆាតលោតខ្ទប់ឡើយឆាតលោតហ្នឹងហ្នឹងហ្វូមមានអាឆាតអេរ៉េឡោអស់អានេះ 5G 35ដូចគ្នាណាតម្លៃវា1040បងសំណាញ់តម្លៃ1040ដុល្លារសម្រាប់ខ្សែដៃរំយោលថងលុយណាចាដៃចង្អុលខ្ញុំនេះមួយជីបងមួយជីណារង្វង់ដៃលេខ10 11 12បងគ្រាន់ថាតាយកមកជីហើយបច្ចៈរង្វង់ដៃទៅបានហើយណាវាមានប្រាំហ៊ុនមានមកសម្លាញ់ជៀនមេដៃនឹង3ជីចាជំជៀនទាំងអស់ដៃនឹងបុកសាច់មកជីបងសម្លាញ់ជីណាអឺគីមានសាយដៃកូនខ្មែរកូនងាយដល់នេះទេបងបងមានតន្តោងអត់តន្តោងមានតាណប់ចិត្តមានដូចជា3 4ម៉ូតដែរនៅក្នុងស្តុកមាន8 5G ភួង3ជីជាងហើយនឹង1ទៀត 2G ចាមានម៉ូតសាយដៃ 2G អត់លីមលីមអត់មានទេបេដូងអីក៏មកបានណាបងណាអានេះ1040បងអានេះ1040អានេះ1040ដុល្លារបងណា1040ដុល្លារសម្រាប់សាយដៃនេះអឺបងម៉ូតដៃចង្អុលមានប៉ិនកូនដៃអត់កំងបានកំងបានមកមែនណាចង់បានប៉ិនកូនដៃតតបងកំងសំណប់ចិត្តតតបងកំងណាបងស្រីបើចាំតិចខ្ញុំលឹកជូនឡើយបុកសាច់មួយជីបងមួយជីហ្នឹង201បូក5បុកសាច់ហ្នឹងមកវងហ្នឹង216បង216ណាមួយជីនេះ216តម្លៃទាំងឈ្នួលរួចមានមួយជី200ម៉ាដុល្លាររនីខុនចាបងរនីខុនណាចាបុកសាច់នេះខ្ញុំមានដូចជា2 3 4 5 6 7 8បុកសាច់ខ្ញុំមានតែ8វងទេបុកសាច់ខ្ញុំមានតែ8វងឯអស់ហើយអានេះមួយជីហើយនឹង2ជីដូចជាមាន2វងឯងហើយក្រៅពីហ្នឹងមួយជីទាំងអស់ចាបុកសាច់ខ្ញុំមានតែ8វងទេតើមិនចូលថ្ងៃមិញទេអានេះមិនតបាននឹងថតផុសហ្នឹងបងមិញចង់មើលក៏មើលមាន5ហ៊ុនខ្ញុំដូចជាគ្មានទេតែបើតងុលលើហ្នឹងខ្ញុំមានងុលលើហ្នឹងខ្ញុំមានអូក្តៅហ្នឹង5ហ៊ុនខ្ញុំមើលសិនមកខ្ញុំគិតតម្លៃឲ្យបំដុល្លារនេះស្អាតតាបំដុល្លារនេះ4ហ៊ុន5លីរបស់គេយីបំដុល្លារណាតងុនតា4ហ៊ុន5លីទេបងប្អូនអើយយីពីអានេះតម្លៃ100បងកវលនេះតម្លៃ100ដុល្លារកវលបំមាសបំមាស6ដុល្លារក្នុងហ្នឹងទៀតតម្លៃ100គត់បងមានតែមួយគូឯងអស់ហើយណាបំដុល្លារបងដេញថ្លៃយកពីណាគេដាក់បានមុនខ្ញុំទុកឲ្យម្នាក់ហ្នឹងបងសំឡាញ់ណា How my sister 216អញ្ជើញបុកសាច់មកខ្ញុំអ
ាមកជី200មួយបង